ចា៎ជំរាបសួរសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាវិញមកជួបបងប្អូនតាជាថ្មីទៀតហើយណាថ្ងៃនេះដែរគឺបងប្អូនបាននាំពីឧបករណ៍ថ្មីគឺនៅខាងមុខបងប្អូននេះបងគឺជាឧបករណ៍គៀបសាំងវិចសម្រាប់ពុកម៉ែបងប្អូនចង់ធ្វើជាអាហារពេលព្រឹកឬក៏បងចង់គៀបឲ្យកូនកូនញ៉ាំចង់គៀបឲ្យកូនកូនយកទៅសាលាក៏បានដែរបងណាគឺបងចង់ញ៉ាំពេលណាគឺបងអាចគៀបបានពេលណាមានឧបករណ៍នៅក្នុងផ្ទះមួយគឺងាយស្រួលមែនតើឥឡូវនេះគឺបងប្អូនបាននាំពីឧបករណ៍គៀបសាំងវិចបងណាគឺនៅខាងមុខបងប្អូននេះគឺជាឧបករណ៍គៀបសាំងវិចទាំងពីរតែម្ដងតែមួយជាឧបករណ៍គៀបសាំងវិចមុខ2មួយទៀតគឺឧបករណ៍គៀបសាំងវិចមុខ4ណាបងណាឥឡូវគឺបងប្អូនបានណែនាំពីឧបករណ៍គៀបសាំងវិចមុខ2បងណានេះគឺបងគេបាននំពីរបងហើយតានីជូនសាច់របស់វាគឺស្អាតល្អហើយអត់មានការជាប់អីទេបងណាហើយជាពិសេសគឺគេមានម៉ាកមានអីនៅលើនឹងសម្រាប់ពុកម៉ែបងប្អូនម៉ាក់ម៉ាក់ឬក៏ប៉ាប៉ាចង់ធ្វើឲ្យកូនញ៉ាំចង់ធ្វើញ៉ាំជាអាហារពេលព្រឹកវិចទៅកន្លែងបងធ្វើការក៏ងាយស្រួលសម្រាប់បងបងមែនតើឥឡូវគឺបងអូមណែនាំពីប្រភេទសាច់អានេះគឺបងគៀបបាននំ4បងណាសាច់វាគឺល្អដូចគ្នាបងគឺនេះសម្រាប់នេះបងចង់គៀបរីថែបងចង់ញ៉ាំលក្ខណៈគ្រួសារហៀងច្រើនអីគាត់អាចគៀបនំ4នេះបានពួកអីបានច្រើនសម្រាប់ពុកម៉ែបងប្អូនហើយតានិយាយជូនបងសម្រាប់សាច់របស់វាគឺអត់មានជាប់អីទេហើយសម្រាប់ម៉ាក់គឺគេមានម៉ាក់នៅលើនឹងទាំងពីរតែម្ដងបងណាគឺម៉ាក់របស់វាគឺមាននៅលើនឹងតែម្ដងសម្រាប់ពុកម៉ែបងប្អូនហើយងាយស្រួលមែនតើបងមានឧបករណ៍នេះមួយនៅក្នុងផ្ទះគឺបងចង់ញ៉ាំពេលណាបងអាចធ្វើពេលហ្នឹងអញ្ចឹងបងបងស្ត្រីឬក៏ប៉ាប៉ាអីចង់គៀបឲ្យកូនញ៉ាំគាត់អាចធ្វើការកំងផេកខាងបងបានបងណាគឺមានឧបករណ៍ហ្នឹងសម្រាប់ពុកម៉ែបងប្អូននៅក្នុងផ្ទះមួយគឺងាយស្រួលមែនតើហើយជាពិសេសគឺបងធ្វើញ៉ាំទៅគឺមានអនាម័យខ្ពស់មែនតើសម្រាប់ពុកម៉ែបងប្អូនអញ្ចឹងបងបងណាស្ត្រីណាដែលគាត់ចង់បានគាត់អាចធ្វើការតាក់ទងតាមលេខទូរស័ព្ទដែលមានលើអេក្រង់ហ្នឹងឬក៏បងឆាតចូលផេកក៏បានហើយជាពិសេសសម្រាប់បងបងនៅតាមខេត្តក៏អាចធ្វើការកំងបានសម្រាប់បងបងនៅក្នុងពេញក៏អាចធ្វើការកំងបានបងណាអញ្ចឹងបងបងណាចាំបានធ្វើការតាក់ទងតាមលេខទូរស័ព្ទហ្នឹងឬក៏ឆាតចូលផេកបង